ស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជួបនាងខ្ញុំសាជាថ្មីជាមួយនឹងសាច់រឿងចម្លែកចម្លែកថ្ងៃនេះផងដែរនាងខ្ញុំមានរឿងដ៏ចម្លែកមួយលើកមកបង្ហាញជូនប្រិមិត្តទាំងអស់គ្នាបានស្ដាប់នោះគឺអភូតិហេតុរូបទេវតាបាច់ផ្កានៅលើមេឃដ៏កម្រត្រូវបានបង្ហោះប្រងព្រឹត្តនៅលើបណ្ដាញសង្គម Facebook អំឡុងពេលបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំកនេះទាំងពពកមួយបានលេចចេញជារូបទេវតាបាច់ផ្ការស័តចុះឡើងលើវេហាត្រូវបានប្រជាពលរដ្ឋខ្មែរថតបង្ហោះតាមសង្គម Facebook ប្រងព្រឹត្តនៅអំឡុងពេលបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំកលឯកសារពុទ្ធសករាជ2563នេះរូបភាពនេះត្រូវបានគេបង្ហោះប្រងព្រឹត្តនៅលើបណ្ដាញសង្គម Facebook នៅថ្ងៃទី16ខែមេសាឆ្នាំ2019នេះនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរចូលដល់ថ្ងៃទី3ស្របពេលដែលប្រជាពលរដ្ឋខ្មែរកំពុងសប្បាយរីករាយជាមួយនឹងការចូលរួមជាមួយនឹងសង្ក្រាន្តតាមបណ្ដាលខេត្តនានាការលេចចេញនៅទាំងពពករូបទេវតាបាច់ផ្កានៅលើមេឃបែបនេះគឺជាការបង្ហោះនៅភាពរុងរឿងរបស់កម្ពុជាដែលមានរូបតំណាងជាទេវតាបាច់ផ្កាដែលជាទូទៅរូបភាពនេះបានបង្ហោះអំពីការផ្ដល់នូវពរជ័យសិរីមង្គលដល់ប្រជាពលរដ្ឋនៅក្នុងប្រទេសដែលពោពេញទៅដោយសុខសន្តិភាពផងដែរនេះបើតាមខ្លឹមសារដែលប្រជាពលរដ្ឋចែកចាយតាមបណ្ដាសង្គម Facebook រូបអភូតហេតុនេះគឺជារូបកម្រនៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសផ្សារភ្ជាប់ជាមួយអបិយជំនឿដែលមានតាំងពីជំនាន់មុនសូមបញ្ជាក់ថាសម្រាប់ឆ្នាំថ្មីឆ្នាំកលឯកសារពុទ្ធសករាជ2563គ្រិស្តសករាជ2019បានចូលមកដល់នៅថ្ងៃអាទិត្យ10កើតខែចែកត្រូវនៅថ្ងៃទី14ខែមេសាឆ្នាំ2019វេលាម៉ោង 15:12 នាទីទេវតាឆ្នាំថ្មីនេះមានព្រះនាមថាទង្សាទេវីជាបុត្រីទី1នៃកបិលមហាព្រហ្មទ្រង់គង់នៅចតុមហារាជការទ្រង់អំពើពណ៌ក្រហមលំអនៅព្រះកានដោយបុប្ផាទទឹមអភរណៈបទុមរៈភក្សាហាទ្រង់ផ្លែឧត្តមពរហៅផ្លែលវាព្រះហស្សស្ដាំទ្រង់កងចាក់ព្រះហស្សឆ្វេងទ្រង់សាក់ទ្រង់អង្គុយពាក់ឈៀងលើខ្នងស្ដេចគ្រុឌហៅសរសេះជាពហនៈអភូតិហេតុរូបទេវតាបាច់ផ្កានៅលើមេឃដ៏កម្រនេះសូមបញ្ចប់តែត្រឹមនេះបងប្អូនអារម្មណ៍ពុកម៉ែបងប្អូនមកមើលរឿងចម្លែកម្យ៉ាងទៀតនោះគឺសាកសពសត្វចម្លែកដ៏ធំមួយត្រូវបានគេប្រទះឃើញនៅលើឆ្នេរសមុទ្រភីវៈមានជីវិតនៅលើពិភពលោកមានច្រើនប្រភេទណាស់ចម្លែកឯសត្វកម្រកម្រក៏ត្រូវបានគេរកឃើញជាបន្តបន្ទាប់ដោយចៃដន្យណាមួយសត្វកម្រទាំងអស់នេះភាគច្រើនរស់នៅក្នុងមហាសមុទ្រដែលជាទីកន្លែងដ៏កម្រមានមនុស្សទៅដល់ហើយយើងក៏មិនដឹងដែរថានៅក្រំបាតសមុទ្រសាគរដ៏ធំល្វឹងល្វើយនោះមានទុកនៅសត្វចម្លែកចម្លែកដែលយើងមិនធ្លាប់បានឃើញប៉ុន្មានប្រភេទនោះទេជាក់ស្ដែងកាលពីពេលថ្មីៗនេះសាកសពសត្វចម្លែកដ៏ធំមួយក្បាលត្រូវបានគេប្រទះឃើញនៅតាមបណ្ដាឆ្នេរសមុទ្រដាវៀកក្នុងតំបន់ហតឡេកនៃចក្រភពអង់គ្លេសចំណែកឯសាកសពសត្វចម្លែកនោះបានរត់សាត់មកទើរលើតំបន់ថ្មសំរោគចម្លាក់តាមបណ្ដាឆ្នេរសមុទ្រនេះដែលប្រវែងបំណែកសាកសពសត្វចម្លែកមានប្រវែងដល់ទៅ10ម៉ែត្រអ្នកប្រទះឃើញសាកសពនេះក៏បានតាក់ទងទៅមន្ត្រីពាក់ព័ន្ធដើម្បីចោះមកត្រួតពិនិត្យដើម្បីកំណត់ប្រភេទសត្វដ៏កម្រនេះអ្នកជំនាញបានប្រាប់ថាពួកគេក
ពុំទាន់កំណត់បានថាសត្វនេះជាសត្វអ្វីឲ្យពិតប្រាកដដែរខណៈដែលសាកសពរបស់វាបានបែកខ្ទេចខ្ទីពុំសល់គ្រាន់តែពួកគេបានប្រាប់ថាសត្វនេះអាចជាសត្វត្រីបាឡែនប្រភេទ Fan ដែលវាជាប្រភេទខនិកសត្វធំជាងគេលំដាប់ទី2ក្នុងពិភពលោកបន្ទាប់ពីត្រីបាឡែនខៀវពួកគេក៏បានបន្ថែមទៀតថាសត្វត្រីបាឡែនប្រភេទ Fan នេះអាចមានប្រវែងដល់ទៅជាង24ម៉ែត្រនិងមានទម្រង់ដល់ទៅ80ថោនឯណោះយ៉ាងណាមិញក្រោយធ្វើការសន្និដ្ឋានបឋមក្រុមអ្នកជំនាញបានធ្វើការរកសារបរិវេណសត្វចម្លែកនោះទុកដោយមិនឲ្យមានអ្នកចូលទៅក្បែរឡើយដោយខ្លាចសាកសពនោះអាចបង្កគ្រោះថ្នាក់ដោយការពីលើកមុនដែលការនោះសាកសពត្រីបាឡែនមួយបានទុះយ៉ាងខ្លាំងខ្លាចគួរឲ្យរអើមចម្លែកទាំងប្រមាណនៅខាងលើនេះសូមនិមន្តថាចប់តែត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនដែលតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់ដើម្បីជាការលើកទឹកចិត្តដល់ក្រុមការងាររបស់យើងខ្ញុំនិងចង់បានវីដេអូដែលនាងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតគ្រាន់តែចុច Subscribe ពុកម៉ែបងប្អូនណាដែលមានភាសាខ្មែរគ្រាន់តែចុចពាក្យថាជាវឬរូបកណ្ដឹងដើម្បីទទួលបានវីដេអូដែលនាងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតសូមបញ្ជាក់ក្រុមការងាររបស់យើងខ្ញុំមាន Channel YouTube យ៉ាងច្រើនដែលផ្ដល់ជូននូវអត្ថប្រយោជន៍ដ៏សម្បូរបែបដូចជាអត្ថប្រយោជន៍រុក្ខជាតិទូទាំងសកលលោកដល់ជូននូវជំនឿឥតព្រំដែននៅលើសកលលោកដល់ដល់លោកអ្នកនៅនីតិសុខភាពសកលដល់ជូននៅដំណើរកំសាន្តនៅលើពិភពលោកការនាំលោកអ្នកទៅទស្សនានៅរូបភាពដ៏គួរឲ្យចាប់អារម្មណ៍ផ្ដល់ដល់លោកអ្នកនៅនីតិនិទានរឿងសាមកកដល់ជូននៅព្រឹត្តិការណ៍ព័ត៌មានជាតិទាន់ហេតុការណ៍ផ្ដល់ទៅកាន់លោកអ្នកនៅគំនិតអប់រំសម្រាប់អ្នកដែលបាត់បង់ទំនុកចិត្តលើខ្លួនឯងផ្ដល់ជូននៅព័ត៌មានអន្តរជាតិទាន់ហេតុការណ៍ Channel YouTube ទាំងអស់នេះក្រុមការងារវ៉ៅយើងខ្ញុំទាំងអស់គ្នាបានដាក់ link ក្នុង descriptionសម្រាប់លោកអ្នកចង់ចូលទៅទស្សនាឬក៏តាមដានស្ដាប់នោះលោកអ្នកគ្រាន់តែចុចទៅលើសញ្ញាព្រួញតូចមួយមាននៅខាងស្ដាំដៃផ្នែកខាងក្រោមនោះលោកអ្នកអូសទៅលើនឹងឃើញចំណងជើងនីមួយៗលោកអ្នកគ្រាន់តែចុចទៅលើចំណងជើងណាមួយដែលលោកអ្នកចង់ចូលទស្សនានោះវាលោតចូលទូរស័ព្ទរបស់លោកអ្នកដោយអូតូម៉ាទិកតែម្ដងខណៈពេលនេះក្រុមការងារវ៉ារបស់យើងខ្ញុំសូមអរគុណនិងសូមគោរពលា